ការពិតអំពីបរិះដែលចាត់ទុកថ្ងៃកំណើតជារឿងធម្មតា 1. ពួកគេទម្លាប់នឹងការរស់នៅដែលឯករាជ្យតាំងពីកុមារភាពមកមិនសូវមានអ្នកណាខ្វល់ខ្វាយឬឲ្យតម្លៃខ្លាំងលើថ្ងៃពិសេសរបស់ពួកគេនោះទេដូច្នេះពួកគេក៏បានរៀនមិនរំពឹងចង់បានអ្វីពីអ្នកណាឡើយ 2. ពួកគេជាមនុស្សសាមញ្ញនិងមិនសូវត្រូវការអ្វីច្រើន low maintenance កាដូការជប់លៀងឬភាពអ៊ូអរមិនមែនជាអ្វីដែលពួកគេចូលចិត្តនោះទេសម្រាប់ពួកគេភាពស្ងប់ស្ងាត់គឺជាការអបអរសាទរដ៏ពិតប្រាកដ 3. ពួកគេលះបង់ដើម្បីអ្នកដទៃច្រើនជាងទទួលមកវិញពួកគេគឺជាបង្គោលដ៏រឹងមាំដែលគ្រប់គ្នាតែងតែហៅរកពេលមានបញ្ហាប៉ុន្តែនៅពេលដល់វេនខ្លួនឯងវិញពួកគេមិនចង់ធ្វើខ្លួនឲ្យคล้ายជាបន្ទុករបស់អ្នកដទៃឡើយ 4. ពួកគេចេះបង្កើតក្តីសុខឲ្យខ្លួនឯងគ្រាន់តែអាហារមួយពេលស្ងប់ស្ងាត់ការសូត្រធម៌ឬបួងសួងឬការចំណាយពេលនៅម្នាក់ឯងគឺគ្រប់គ្រាន់ហើយសម្រាប់ពួកគេទម្លាប់នឹងការបង្កើតភាពរីករាយដោយខ្លួនឯង 5. ពួកគេវាស់វែងជីវិតតាមរយៈការរីកចម្រើនមិនមែនតាមថ្ងៃខែឡើយសម្រាប់ពួកគេការចូលវ័យថ្មីមួយឆ្នាំទៀតមិនមែនសំខាន់ត្រឹមតែនំខេកនោះទេតែសំខាន់ថាតើពួកគេបានរីកចម្រើនអភិវឌ្ឍខ្លួនឬសម្រេចសមិទ្ធផលអ្វីខ្លះ